ណាសូមចម្រើនពរនៅថ្ងៃនេះថានឹងបន្តលើកយកនៅខ្លឹមសារពធមកចម្រើនពរជូនយុវយងបានជាទីស្ដាប់នៅថ្ងៃនេះក៏តកតងទៅនឹងវិធានបទមួយថានៅពេលដែលគេរិះគន់យើងតើយើងត្រូវធ្វើដូចម្ដេចពីព្រោះការរស់នៅរបស់មនុស្សយើងនៅនាពេលបច្ចុប្បន្ននេះមនុស្សតែងតែមានការរិះគន់គ្នាការតេះដៀលគ្នាហើយមិនគ្រាន់តែការរិះគន់តេះដៀលទេឬអាចកើតទៅជារឿងការកេងប្រវ័ញ្ចគ្នាការប្រព្រឹត្តរឿងមិនល្អដល់គ្នានឹងគ្នាក៏មានហើយការរិះគន់នឹងនៅក្នុងសង្គមមនុស្សមិនមែនគ្រាន់តែបច្ចុប្បន្ននឹងទេប៉ុណ្ណានៅសម័យពុទ្ធក៏មានតម្លងដូចគ្នាភាសាឧបនិស្ស័យនៃការកសាងរបស់មនុស្សគ្រប់រូបមានលក្ខណៈផ្សេងផ្សេងពីគ្នាអញ្ចឹងទៅអ្នកខ្លះទៅចូលចិត្តកសាងឧបនិស្ស័យឈ្នះនេះគេរិះគន់គេអញ្ចឹងទៅអ្នកខ្លះទៅក៏គេកសាងឧបនិស្ស័យនឹងមិនសូវជាអ្នករិះគន់គេទេតែមើលឃើញនៅកំហុសរបស់ខ្លួនទៅក៏មានវាផ្សេងផ្សេងគ្នាបែបហ្នឹងអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធផងលោកទ្រង់ត្រាស់សម្ដែងនៅបាទនៃគតិថាមួយលោកថាណត្ថិលោកេអនន្តិតោនៅក្នុងលោកនេះអត់មានបុគ្គលណាមួយគេចផុតអំពីពាក្យនន្ទាអំពីអ្នកដតីទេអញ្ចឹងពេលណាដែលគេនន្ទាមកលើយើងនោះយើងតែងតែមានការមិនសូវសบายចិត្តមនុស្សទូទៅណានឹងមិនសូវសบายចិត្តអញ្ចឹងបានក្នុងលេខនេះអាភិបសូមចម្រើនពរនៅខ្លឹមសារមួយចំនួនដែលផ្សារភ្ជាប់ទៅនឹងពុទ្ធសាសនាដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទរៀបចំនៅឥរិយាបថយ៉ាងម៉េចនៅពេលដែលគេរិះគន់យើងហ្នឹងពេលដែលគេរិះគន់យើងទីមួយញាតិញោមក៏បីយល់ថាការរិះគន់ហ្នឹងវាកើតឡើងជាធម្មតាទេសម្រាប់មនុស្សទូទៅទាំងអស់រឿងទី2ក៏យើងត្រូវពិចារណាដែរពេលដែលគេរិះគន់យើងយើងត្រូវស្វែងរកនៅប្រភពនៃការរិះគន់ហ្នឹងថាតើការរិះគន់ហ្នឹងមានលក្ខណៈយ៉ាងដូចម្ដេចបើសិនបើគេរិះគន់យើងក្នុងន័យស្ថាបនាស្មើគិតថាយើងគួរទៅទទួលយកការរិះគន់ពីអ្នកដទៃហ្នឹងហើយការរិះគន់កាលណាបើគេរិះគន់ហើយយើងទទួលយកបែបហ្នឹងយឺតៗណាយើងបានផលចំណេញច្រើនណាស់យើងមិនបាច់ចាំជួលទីប្រឹក្សាមកឲ្យផ្ដល់យោបល់ឲ្យយើងទេគ្រាន់តែយើងទទួលយកពាក្យរិះគន់ពីអ្នកដទៃហើយយកមកអនុវត្តយកមកកែនៅចំណុចខ្វះខាតរបស់យើងមានន័យថាយើងកំពុងតែដើរនៅលើផ្លូវនៃភាពជោគជ័យនឹងរឿងមួយទៅរឿងមួយទៀតមនុស្សមួយចំនួនធំមួយភាគច្រើនកាលណាបើគេរិះគន់ជុំកាលទៅតែងតែចាត់ទុកអ្នករិះគន់ថាជាសត្រូវចាត់ទុកអ្នករិះគន់ថាជាមនុស្សមិនល្អនឹងក៏មានអញ្ចឹងបានជាក្នុងន័យហ្នឹងចំណុចទី3ក៏យើងត្រូវរៀនសូត្រណារៀនសូត្រអំពីមិនមែនគ្រាន់តែមិត្តទេមិត្តល្អយើងអាចរៀនសូត្រអំពីសត្រូវរបស់យើងនឹងពេលណាដែលសត្រូវរបស់យើងគេរិះគន់យើងបង្ហាញការពិតឲ្យយើងក្នុងផលចំណេញយើងកែទៅយើងរំលែងទទួលបានភាពជោគជ័យអញ្ចឹងការរៀនសូត្រហ្នឹងកុំឲ្យរៀនសូត្រតែពីមិត្តប៉ុណ្ណាយើងគួរតែរៀនសូត្រអំពីសត្រូវផងឬក៏អ្នករិះគន់អំពីយើងផងនឹងរឿងទី3ប៉ុណ្ណារឿងទី4ពេលណាដែលគេរិះគន់យើង
មានន័យថាយើងត្រូវរៀបចំនៅអិរិយាបថណាមួយផ្លូវចិត្តរបស់យើងឲ្យបានល្អយើងកុំឆ្លើយតបទៅលើអ្នករិះគន់យើងប្រកបដោយហិង្សាដែលយើងត្រូវបណ្ដុះនៅគុណធម៌ប៉ុណ្ណាយកគុណធម៌គឺមេត្តាធម៌ទៅឆ្លើយតបប៉ុណ្ណាពេលណាដែលអ្នកដតីរិះគន់យើងកាន់តែខ្លាំងមានន័យថាយើងសម្ដែងនូវមេត្តាធម៌ទៅលើអ្នកដតីប៉ុន្តែមានញាតិយើងខ្លះគាត់ថាប្រសិនបើគេរិះគន់យើងហើយយើងទៅសម្ដែងមេត្តាធម៌ទៅជួនកាលអ្នករិះគន់យើងហ្នឹងគឺតែចេះតែរិះគន់យើងជាបន្តទៅទៀតក៏មានអាហ្នឹងក៏វាមានខ្លះអញ្ចឹងដែរប៉ុន្តែពេលណាញាតិញោមនឹងយកមេត្តាធម៌សេចក្តីអាណិតអសូរទៅលើអ្នកនឹងថាអ្នកនឹងប្រសិនបើអ្នកនឹងរិះគន់ត្រូវយើងសម្ដែងសេចក្តីអាណិតអសូរហើយប្រសិនបើបកគលនឹងរិះគន់ខុសយើងចាត់ទុកថាធម៌គ្នាវាមានបញ្ញាមានការយល់ដឹងមានកម្រិតមានភាពខ្សោយអញ្ចឹងទៅយើងមានមេត្តាធម៌បែបហ្នឹងជួនកាលទៅអ្នកដែលរិះគន់យើងនឹងអាចដើរកែប្រែនៅការរិះគន់នឹងមកខ្លះទៅជាមនុស្សល្អទៅក៏មានដែរនេះក្នុងន័យទី3ប៉ុណ្ណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងហើយថាភ្លើងមិនអាចរំលត់ដោយភ្លើងបានទេគណៈយើងចង់រំលត់ភ្លើងមានតែយកទឹកទៅរំលត់ប៉ុណ្ណាហ្នឹងហើយមានន័យថាដូចទោសៈដូចគ្នាអញ្ចឹងពេលណាដែលអ្នកដតីខឹងលើយើងហើយយើងយកភាពខឹងទៅឆ្លើយតបទៅលើអ្នកដតីមានន័យថាភ្លើងកំហឹងទាំងពីរផ្ទុបគ្នាទៅបង្កើតបានទៅជាភ្លើងកំហឹងកាន់តែខ្លាំងអញ្ចឹងបានជាពុទ្ធសាសនាលោកសម្ដែងលោកថាពេលណាបុគ្គលណាខឹងក្រោតក្រើកកោតខ្លាំងទៅគណៈយើងទប់អារម្មណ៍របស់យើងមិនតបមិនឆ្លោយឆ្លងតាមផ្លូវហិង្សាទេយើងមេត្តាធម៌ទៅប្រើនឹងជាវិធីមួយធ្វើឲ្យយិត្តញោមពុទ្ធបរិស័ទទទួលបាននៅសេចក្តីសុខនិងសេចក្តីចម្រើនក្នុងមួយខណៈដែលយើងអាចអត់ធ្មត់បាននឹងប៉ុណ្ណាអញ្ចឹងយើងត្រូវយកមេត្តាធម៌យកគុណធម៌របស់យើងទៅឆ្លោយតបនៅបុគ្គលនោះហើយរឿងទី5ដែលយើងត្រូវរៀបចំអរិយបទរបស់យើងនោះគឺមានន័យថាយើងត្រូវគិតថាសេចក្តីអាក្រក់គឺជារបស់អ្នកដទៃអាយសេចក្តីល្អគឺជារបស់យើងអ្នកដែលធ្វើអាក្រក់មានន័យថាអំពើអាក្រក់មិនមែនជារបស់យើងទេប៉ុណ្ណាគឺជារបស់អ្នកដែលធ្វើអាក្រក់ហ្នឹងទេនៅពេលណាដែលគេធ្វើអាក្រក់មកលើយើងក្តីឬក៏ធ្វើអាក្រក់នៅពេលទៅលើអ្នកដទៃក្តីយើងទៅធ្វើអាក្រក់ជាមួយអ្នកដទៃមានន័យថាយើងកំដរធ្វើអំពើអាក្រក់ជាមួយអ្នកដទៃអាហ្នឹងយើងអាចខុសជាមួយនឹងអ្នកដទៃក៏មានដែរអញ្ចឹងបាទយើងក្នុងន័យហ្នឹងយើងយកពុទ្ធបរិស័ទក៏បីគិតថាសេចក្តីល្អដែលយើងខំនឹងសមនោះតាំងពីកុសលធនៈទានកុសលធនៈសិលការសម្អាតចិត្តក្តីនឹងគឺជាសេចក្តីល្អរបស់យើងអញ្ចឹងអ្នកដតីធ្វើអំពើអាក្រក់គឺជាអំពើអាក្រក់របស់អ្នកដតីអញ្ចឹងយើងកុំយកអំពើអាក្រក់របស់អ្នកដតីមកដាក់នៅក្នុងខ្លួនរបស់យើងកាលណាយើងរៀបចំចិត្តរបស់យើងបានបែបហ្នឹងមានន័យថាទោះបីគេរិះគន់យើងច្រើនក្តីឬក៏ក្នុងកម្រិតណាមួយក្តីយើងអត់មានការក្រៅក្រោតអត់មានការបន្ទុះសារាយយើងអាចរៀបចំចិត្តរបស់យើងឲ្យជាចិត្តមួយស្ងប់យើងអាចស្វែងរកសេចក្តីសុខបាននៅក្នុងជីវិតរបស់យើងកំពុងរស់នៅនឹងហើយអ្នកដតីអាចកែប្រែនៅអរិយាបថអវិជ្ជមានឬក៏មិនល្អអាចមករកភាពល្អដល់សារយើងក៏ថាបានដែរប៉ុណ្ណានឹងរឿងមានរឿងច្រើនប៉ុណ្ណាគោលការណ៍ច្រើនតែអាត្មាលើកមកមានប៉ុណ្ណេះដើម្បីចម្រើនពរជំនាញយោមបានជ្រាបថានៅពេលដែលគេរិះគន់យើងតើយើងត្រូវធ្វើអារម្មណ៍យ៉ាងដូចម្ដេចតាមលេខទៀតដែលមានទាំងប្រមាណនេះប៉ុណ្ណាអញ្ចឹងសូមយិតយោមពិចារណាតាលំអានបាននេះចុះហើយសូមបញ្ចប់សូមប្រគេននឹងជូនពរដល់កណ្ដាលព្រះអង្គយើងទៀតពុទ្ធបរិស័ទទទួលបាននៅសេរីសុស្ដីសេចក្ដីសុខចម្រើនជានិច្ចនិរន្តររៀងទៅ។